ោលកដោកឡាពួកនេះសុទ្ធគុំហេតុចង់មកសាច ជេ ង់សា ជេឡើយជេឡើយជេឡើយឡើយ ចង់និយាយថា ជាតិដល់ វាដូចសត្វណា ណែណែ ដូចកដោកឡាតព្រោះវាកដោកឡាតវាតែងតែលួច ស្រីបងប្អូនទាំងគ្នាខ្ញុំសីហាជាមួយនឹងបងប៉និតថ្ងៃហ្នឹងគឺខ្ញុំមកពីធ្វើការអញ្ចឹងអឺខ្ញុំមកធ្វើការ reaction ទៅលើបទរបស់បងវណ្ដាបទចំណងជើងថាចៅអញ្ចឹងណាហើយបងប៉និតមានអីនិយាយតិចដែរ ខ្ញុំចង់ដឹងថាបទហ្នឹងវណ្ដាបានទៅសេប្រូជេចោលសៀមអីខ្លះឥឡូវយើងទៅទស្សនាដល់គ្នាណា OK យើងទៅស្ដាប់បទនេះណាយើងទៅស្ដាប់អត្ថន័យរបស់គាត់ទៀត OK តោះតោះ 1 2 3តោះ ចង់និយាយថា thumbnail នេះ thumbnail ណា thumbnail នេះអឺគាត់បាទពួកចោលសៀមមើលក៏ចាក់ដោតដែរសារអីនេះឯកសណ្ឋានពួកវាហើយនេះគឺ logo ដែលថាវាឆ្លាក់អឺគេគេ print នៅជាប់អាវវា អូ ខ្ញុំនេះវាចោល អូ វា OK ឯកសណ្ឋានចោលយល់ទេ OK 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 background នេះ background អញអត់ដឹងនិយាយមួយពួកឯងមិញពួកឯងឈួតអស់ពួកឯងស្ដាប់បននេះដាក់ subtitle Let's do it ខ្មែរថៃដីខ្មែរអត់ត្រូវការអ្នកណាមកថៃជំនួសពួកចោលឆ្លៀម ខ្ញុំសុំខ្ញុំសុំមកបន្ថែមតិចមានន័យថាគាត់ចេញមកគឺនេះមកវាក្តៅហ្មង ហ្នឹងហើយ នៅក្តៅមែនទេហ្មងជាតិដល់ ពីរដងហើយមុនអត់សូវអីឥឡូវ អាពីមុនគាត់លាក់បតគេបតមួយមួយសីហាហើយ ហ្នឹងហើយ បតហ្នឹងបើតាមខ្ញុំស្ដាប់វាគ្រាន់តែជាការរបៀបលក្ខណៈចង់ឲ្យប្រទេសគេដឹងថាយើងរងរងគ្រោះសັບសារពេលនេះមិនចេញដាក់ដល់ ឌីពួកចោលចេញមក OK 1 2 3តោះអញអត់ដឹងនិយាយមួយពួកឯងមិញពួកឯងឈួតអស់ពួកឯងស្ដាប់បននេះដាក់ subtitle Let's do it ខ្មែរថៃដីខ្មែរអត់ត្រូវការអ្នកណាមកថៃជំនួសពួកចោលឆ្លៀនពៀនបើមិនងាប់ក៏វាអាចរបួសតជំនាន់អ្នកចោលសៀមរឿងសង្គ្រាមគឺវាឃ្លានហួសដើម្បីដល់អំណាចស្រ័យជេរចាចអញខ្មាស់គេជំនួសអញទៅឲ្យអញវាយតឲ្យមួយថ្ងៃពួកអាចចង្រៃអញទៅឲ្យអញវាយនៅរស់អវិជ័យពួកប្រែដល់លើដីទុកអញអ្នកកេះកៃអញទៅឲ្យអញវាយសុទ្ធតែពួកអាថ្មិលបាញ់ជនស៊ីវិលចរិតពួកថៃអញទៅឲ្យអញវាយធ្វើបាប អូ ពួក ខេអូខេមែនសក្រាមពួកវានេះមានន័យថាវាអត់សក្រាមជាមួយលើទាហានទេវាមកបាញ់ពួកស៊ីវិលតាមតឃ្លីគាត់បានណា និយាយវាបាញ់អត់រើសមុខពួកចោលណា ចង់និយាយថាសក្រាមសក្រាមវាធ្វើវាដូចអត់យល់វាវាវាអត់មានទៅលក្ខណៈបែបសក្រាមបែបទាហានអានេះវាចូលទៅទៅបាញ់ពួកអ្នកស៊ីវិលអ្នករងគ្រោះអ្នក វាបាញ់ទាំងងើពួកចោល OK OK ប្រែដល់លើដីទុកអញអ្នកកេះកៃអញទៅឲ្យអញវាយសុទ្ធតែពួកអាថ្មិលបាញ់ជនស៊ីវិលចរិតពួកថៃអញទៅឲ្យអញវាយធ្វើបាបពួកអញណាស់ធ្វើបាបដល់ចាស់ចាស់ជាសាពួកនេះលេងនឹងនេះបំពេញមានអំណាចលើទីហ៊ានពួកអនេះចេះតែមានលេងល្ខោនឲ្យយើងមើលពួកអាកក្រឹកចាំអញថងឲ្យកិច្ចពួកអនេះលេងល្បិចសុទ្ធពួកអាកពើគិតថាមានតែឯងសាច់ដុំមក លយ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 ខ្ញុំស្ដាប់បានដែរខ្ញុំស្ដាប់បានដែរខ្ញុំចាំហើយ ខ្លងខ្លងឲ្យពួកឯងកិច្ចអាចោលហ្នឹងណី ហ្នឹងហើយ ខ្លងទៅឯងកិច្ចមិនទាន់ណាងងនេះ ហើយស្ដាប់ដល់ទៀតខ្ញុំអត់ទេឃ្លុកឃ្លៀមិនមានមានមានច្រើនតែតែនេះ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  OK មើលមានមានពាក្យមាន ជាសាពួកនេះលេងនឹងនេះបំពេញមានអំណាចលើទីហ៊ានពួកអនេះចេះតែមានលេងល្ខោនឲ្យយើងមើលពួកអាកក្រឹកចាំអញថងឲ្យកិច្ចពួកអនេះ ចង់និយាយថាគាត់គាត់ប្រូដែលគាត់សរសេរនោះគឺវាវាវាត្រូវនឹងទស្សនភាពវាសំដែងឬវាសំដែងមែនអត់ ហ្នឹងហើយ ឥឡូវវាវាសំដែងមែនអត់វាវាសំដែងថាអីគេក្របបែកខ្មែរយើងបានបែកតម្លាក់ទៅលើលើម៉ាតស្អីវា OK ហ្នឹងហើយវា តែពិតមែនទេហ្នឹងហើយទូទូកំសត់តែតោះ ចោល លេងល្បិចសុទ្ធពួកអាកពើគិតថាមានតែឯងសាច់ដុំមកសំញែងពួកនេះអ្នកកំ pl ែងនៅអាស៊ីឲ្យគេមើលកូនខ្មែរយើងមូលមីចាប់ដៃសាមគ្គីដីតពីដូតាឈួតណាចង់រុះរើមកមួយសងដកនៅសសសអត់មានអ្នកកងាប់លើដីខ្មែរអត់មានអ្នកហែពួកអាប្រសអញមានឈាមខ្មែរដូនតាអញថែដល់ទីបញ្ចប់ពួកនេះលបឡាយមានសាសនាដែរតែធ្វើដោយលបអោពិភពលោកជួយដឹងឮផងថាស្រុកខ្មែរបបាដែរមានចោលក្បាលលបងហ៎ ថាប៉ុណ្ណឹងពិភពលោកដឹងលឺណាប៉ុណ្ណឹងបើវាចូល ហ្នឹងហើយហ្នឹងហើយ ងើយ អញ្ចឹងវាគាត់គាត់មិនគាត់សុំថាសុំអីគេជាតិខ្មែរជាតិនៅបរទេសឲ្យជួយជួយដឹងលឺបរទេសឲ្យជួយដឹងលឺផងថាឋានៈណាគេអ្នកឈ្លានពានអញ្ចឹង ហ្នឹងហើយ ជាតិជាតិបណ្ដោយតោះតោះតោះ ចោចោបើលឺដែរសុំជួយចាប់ផងចេញឯងចេញឯងចេញឯងចេញដែនដីអញឯង not belong not belong ខ្មែរថៃដីខ្មែរអត់ត្រូវការអ្នកណាមកថៃជំនួសពួកចោលឆ្លៀនពៀនបើមិនងាប់ក៏វាអាចរបួសតជំនាន់អ្នកចោលសៀមរឿងសង្គ្រាមគឺវាឃ្លានហួសដើម្បីដល់អំណាចស្រ័យជេរចាចអញខ្មាស់គេជំនួសអញទៅឲ្យអញវាយតឲ្យមួយថ្ងៃពួកអាចចង្រៃអញទៅឲ្យអញវាយនៅរស់អវិជ័យពួកប្រែដល់លើដីទុកអញអ្នកកេះកៃអញទៅឲ្យ កន្លែងរក់លើដីទោះអីអញតែកេះកាយចុយ អូខេតែខាខាក្រោយ និយាយពួកវាដូចប្រែតហ្នឹងមកលើដីយើងយើងកេះកាយបាញ់បណ្ដោយមិនមែនជាចោលធម្មតាចោលប្រែត អានេះវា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 ចោលវាមកលួចមកវាមកចូលទឹកដីយើង OK OK តោះតោះ អញវាយសុទ្ធតែពួកអាថ្មិលបាញ់ជនស៊ីវិលចរិតពួកថៃអញទៅឲ្យអញវាយធ្វើបាបពួកអញណាស់ធ្វើបាបដល់ចាស់ចាស់ជាសាពួកនេះលេងនឹងអី នេះហើយប្រទេសរបស់អ្នកមានថាយើងមួយចំហៀងសុទ្ធតែអ្នកក្រនេះហើយប្រទេសរបស់អ្នកមានមើលឃើញ តិចបើជាសាបើជាសាវាឌៀលគេអត់វាឌៀលឌៀលថាគេក្រអត់យល់ប្រទេសណាចង់និយាយថាប្រទេសណាក៏មានក្រប្រទេសវាក៏មានក្រមានអ្នកសំទៀនមានអ្នកពិការមានអ្នកអត់ឃ្លានដូចតែគ្នាគាត់ថាមានតិចច្រើនទៅអត់ ហ្នឹងហើយ និយាយទៅវានិយាយមកដូចកូនក្មេងតតត សាទគិតថាជាថ្មនេះហើយប្រទេសរបស់អ្នកមានពេលយើងជួយសេដ្ឋកិច្ចគិតថាយើងពលករនេះហើយប្រទេសពួកអ្នកមានគាត់សៀមឆ្លៀងពៀននឹងលើដៃក្រុមយកមិនបានបននឹងវាកំទេចដែលឆានបននឹងអត់ respect អវសានប្រទេសនឹងលេបដាសាដូនតាមេចាចុង អូខេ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 និយាយទៅពាក្យគាត់យើងគាត់គាត់ rap វាវាវាមួយម៉ាត់មួយម៉ាត់របស់គាត់វាមានន័យក្នុងនឹងពិតពិតគាត់ថាវាវិនិច្ឆ័យទៀតទឹកលិចប្រទេសវាហ៎ ចង់និយាយថាចង់ចង់និយាយថាបងប្អូនណាជេរវាអស់តែអត់ដឹងរនឹកពាក្យអីជេរទៀតទេបទនេះគឺថាបរមកថ្មីគេថាជេរឆ្ងាញ់ហ្មងនិយាយទៅវាមានពាក្យជេរថ្មីថ្មីបរោះហ្មង ហ្នឹងហើយ ហ្នឹងហើយ និយាយពីទស្សនភាពនៃវិនិច្ឆ័យប្រទេសវាទៀត អញ្ចឹងពួកអាចោសៀមស្ដាប់ឲ្យឲ្យច្បាស់ ដាក់ស ពណ៌ចៃពណ៌ថៃពណ៌ចោលបដកឡាពណ៌នេះសុទ្ធតែពួកហេតុហាចង់មកសាឡើងចង់ស្រែផ្សារដឹកសពទៅវិញឬក៏ធ្វើជា អីជ័យចង់មកប្រាសាទឡាំសាសាទអឺអាបតហ្នឹងមានគេច្រៀងបតហ្នឹងហើយគេថៃចង់បានប្រាសាទពូពូញឯងប្រាស័យប្រាសាទហ្នឹងបតហ្នឹងបតហ្នឹងហ៎យកចូលហ្នឹងហ្នឹងវ៉ាណូវ៉ាណូវ៉ាណូអីវ៉ាណូមិនមែនទេមិនវ៉ាណូទេដូចមិនវ៉ាណូទេវ៉ាណូគាត់គាត់ច្រៀងដូចថាអីគេដុនថៃទូមីទេមែនដូចជាផ្សេងទេ អវសានប្រទេសនឹងលេបដាសាដូនតាមេចាចុងបីពណ៌ចៃពណ៌ថៃពណ៌ចោលបដកឡាពណ៌នេះសុទ្ធតែពួកហេតុហាចង់មកសាឡើង ជេ ចង់ស្រែ ជេ ផ្សារ ឡើយជេឡើយជេឡើយឡើយ ចង់និយាយថា ជាតិដល់ វាវាដូចសត្វណា ហ្នឹងហើយ ដូចកដោកឡាតព្រោះវាកដោកឡាតវាតែងតែលួចនេះលួចនោះវាសត្វចង្រៃ ចូលចូលមកកកេអីចឹងរបស់គេអញ្ចឹងណាមែនជាតិដល់គាត់ជេររស់រស់ដល់ ហែកធំកហែកអីហ្នឹងទៅព្រោះកដោកឡាតវាសត្វចង្រៃតែ ហ្នឹង អញ្ចឹងចោលសៀមក៏ដូចគ្នា ជាតិឲ្យគេសរសើរសរសើរគាត់ សពទៅវិញឬក៏ធ្វើចំណៃថ្មបំផ្លាញចង់បានប្រមាណទៅវាគ្រប់ប្រមាណទៅវាគ្រប់គ្មានគុណធម៌ច្បាប់នៅលើលោកលេងគោរពអញចង់តែកាត់ ជាតិដល់ឃើញឃើញនិយាយទៅគាត់រ៉េបមិនរសារខ្ញុំមិនរសារទៅគាត់វាវាពិតមែនគាត់ស្ដាប់មកវាមានតាំងពីយើងមិនយើងមិនសម្ដេចហ៊ុនម៉ាណែតគាត់មិនទៅជួបគ្នាទៅដោះស្រាយរឿងហ្នឹងអត់គ្រប់ទៀតឃើញ អត់គ្រប់ទេបាទនេះគេគិតថាវាមានតែវា ហើយគាត់ដាក់ចូលក្នុងវាអែមរយ ផ្លាញចង់បានប្រមាណទៅវាគ្រប់ប្រមាណទៅវាគ្រប់គ្មានគុណធម៌ច្បាប់នៅលើលោកលេងគោរពអញចង់តែកាត់សាញបើទៅឲ្យធ្លីមកទំនប់ You play with my people you die in the battle ឲ្យទ្រូងឲ្យចំហអោបើខ្លាំងឲ្យចូលមកអ្នកតូបតូបតូបពេលនេះពួកយើងសាមគ្គីនៅសត្រូវបន្ទុសារាយគេចង់គៀបយើងស៊ីពួកនឹងលេបទឹកមាត់តែដីស្រុកខ្មែរអត់ free ព្រោះថាអ្នកអាចនឹងត្រូវងាប់បន្តមកទៅជីជីអូកូនេរ៉ូជួមុខពេលដែលជួបទុកនៅតែស៊ូខំកាន់កម្លាំងប្រយុទ្ធ គឺទៅគាត់គាត់ជេរពីប្រូគាត់ជេរអំពីដាក់ដាសាជេរវាហើយតបទៅគឺគាត់ចុងក្រោយគឺគាត់សំណុំពរសុំឲ្យជួយបងកុំតបជួមុខហ្នឹងក៏ទៅបងមកបងគាត់ចេញមកក្តោបបានទាំងអស់ នេះគាត់ជាការដឹងគុណទៅលើវីរៈកងទ័ពរបស់យើងដែលគាត់លះបង់សាច់ឈាមស្រស់អញ្ចឹង មិនបាច់ចាំ ដី មិនបាច់ចាំចេញចេញនេះច្រើនទេមិនបាច់ចាំចេញចេញអីច្រើនទេមិនបាច់ចាំចេញបតអីច្រើនចេញមកបតហ្នឹងចេញជាតិទាំងអស់បណ្ដោយ អូកូនេរ៉ូជួមុខពេលដែលជួបទុកនៅតែស៊ូខំកាន់កម្លាំងប្រយុទ្ធមិនតស្លូតយុទ្ធមិត្តគំរូឲ្យយើងសុខសាន្តសុខចិត្តលះបង់កាយគេផ្ទាំងគំនូចោលប្រពន្ធកូនឃ្លាតឆ្ងាយកាយសំពះក្រាប ជាតិ នឹង ដល់លុ កូនលំ បល អូអាយ ធ្វើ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  អាប្រូអានេះ ធ្វើសបល់ដល់នេះធ្វើសបល់ធ្វើសបល់មែនតើ ថា អត់ខ្ញុំនិយាយមែនខ្ញុំនិយាយធ្វើសបល់មែនតើ ខ្ញុំនិយាយខ្ញុំចង់និយាយថាមួយរយៈហ្នឹងខ្ញុំឃើញរឿងរ៉ាវច្រើនក្នុងបណ្ដាញសង្គមបងប្អូនបាត់បងប្អូនម៉ែបាត់កូនជាពិសេសគូដឹងបាត់គូទៅដឹងកន្លែងហ្នឹងគឺខ្ញុំសឹងអាស្រក់ទឹកភ្នែកគឺយំអត់ចេញក្នុងចិត្តវាថាយំក្នុងចិត្តអញ្ចឹងគេថាប្រូកន្លែងហ្នឹងចាក់ដោត ខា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 ឆ្ងាយណាអូខេណា ងាប់បន្តមកទៅជីជីអូកូនេរ៉ូជួមុខពេលដែលជួបទុកនៅតែស៊ូខំកាន់កម្លាំងប្រយុទ្ធមិនតស្លូតយុទ្ធមិត្តគំរូឲ្យយើងសុខសាន្តសុខចិត្តលះបង់កាយគេផ្ទាំងគំនូចោលប្រពន្ធកូនឃ្លាតឆ្ងាយកាយសំពះក្រាបដឹងគុណលោកអូ I pray for my people every day oh I pray for my people every day oh I pray for my people every day oh I pray Stay safe បងប្អូនសុវត្ថិភាពទាំងអស់គ្នា នោះសម្បត្តិជាតិរបស់គ្នាជាតិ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 សាហាវជាតិសាហាវមែនតើជាតិសាហាវមែនតើចំដល់ណាហ្នឹងជប់គឺគឺចប់អីប៉ុន្តែខ្ញុំស្ដាប់ទៅគឺវាមានអត្ថន័យច្រើនគាត់ក្តោបបាតទាំងអស់ ក្តោបបានច្រើន បាទគាត់គាត់និយាយអំពីមូលហេតុសាច់ការពីឆ្លៀនពៀនហើយចុងក្រោយគឺគាត់ គឺដឹងគុណទៅលើវីរៈកងទ័ពហើយយ៉ាងសំខាន់ប្រូជេរចោលគឺឆ្ងាញ់ហ្មង ចោលកឡាត ចោលសៀមចោល ពណ៌កដោកឡាត ហ្នឹងហើយចោលកដោក បាទ ឡាត នេះវិស័យប្រាសាទដល់ពេលបងវណ្ដាដាក់ពណ៌អាកដោកឡាតជាតិដល់កដោកឡាតមែនទេ ហ្នឹងហើយព្រោះនេះអន់ជាងកដោកឡាតទេមើលទៅ តែអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងហើយបងមានអីទៀតដែរថែមទៀតដែរឬក៏ចាំវីដេអូក្រោយ? OK អញ្ចឹងខ្ញុំចង់វីដេអូក្រោយខ្ញុំនឹង react បទផ្សេងៗទៀតហើយអរគុណលោកសីហាដែលអញ្ជើញខ្ញុំមក react នៅក្នុង studio គាត់។ ចូលទៅជាងជាងឈើ មានតែប៉ុណ្្នឹង ហ្នឹងហើយខ្ញុំក៏មានហ្នឹងហើយខ្ញុំក៏មានតែប៉ុណ្្នឹងដែរក៏អរគុណច្រើនដែរដែលបងផលិតគាត់ថាគាត់ចង់មកលេងទុកចង់មកលេងខ្ញុំហើយគាត់គាត់ថាបានពីរនាក់មក reaction ហើយអត់មានអីទេគ្រាន់ថាអ្នកនេះស្ដាប់បទដល់ទៅគឺវាចាក់ដោតមានអត្ថន័យច្រើនមែនហើយចុងក្រោយបទគាត់គឺគាត់បែបផ្ដាំដែរគឺជូនពរសុខភាពដល់អ្នកគ្នាខ្ញុំក៏ចឹងដែរបើខ្ញុំនៅកូរ៉េប៉ុន្តែចិត្តយើង បេះដូងរបស់ បេះយើងគឺ នៅជាមួយពួកគាត់ទាំងអស់ បាទបាទបាទគឺចង់ឲ្យ បងប្អូនជនភៀសសឹកក៏ដូចជាព្រះកងតបយើងដែលប្រចាំការនៅសមរភូមិមុខ ហើយសូមជូនពរគ្រប់នេះគ្រប់បេសកកម្មរបស់ពួកគាត់ទាំងអស់ឲ្យជោគជ័យបាញ់ពួកអាចោលសៀមឲ្យរៀបដូចទេនិយាយទៅខ្ញុំសឹងថាកំផឹងមួយនេះគេថាសឹងតែវាមកអាលីមកប្រទេសបានផ្សាយកំផឹងនេះបាន ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ ហើយខ្ញុំគិតថាបងប្អូនក៏ដូចគ្នាដែរអញ្ចឹងវីដេអូ react នេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នា បាទ អរគុណជំរាបលា។